សួស្តីម្ដងទាំងអស់គ្នាជួបជាមួយខ្ញុំរត់ទៀតហើយអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយកខ្សែភាពយន្តបែបផ្សងព្រេងដ៏អស្ចារ្យមួយនិយាយអំពីក្មេងប្រុសម្នាក់និយាយទៅគាត់មិនមែនជាក្មេងប្រុសធម្មតាទេគឺគាត់ក្លាហានមែនទែនតែម្ដងដោយគាត់នឹងគឺស្រឡាញ់ខ្លារខិនរបស់គាត់នឹងខ្លាំងមែនទែនប៉ុន្តែដោយសារតែមានរឿងមួយនឹងគាត់នឹងទៅយកខ្លារបស់គាត់ទៅក្នុងព្រៃវិញប៉ុន្តែអ្វីដែលគួរភ្ញាក់ផ្អើលគឺគាត់យកខ្លារបស់គាត់ទៅក្នុងព្រៃតែម្នាក់ឯងអញ្ចឹងយើងចាំតាមដានទាំងអស់គ្នាថាតើបេសកកម្មរបស់ក្មេងប្រុសម្នាក់នេះទទួលបានជោគជ័យឬមួយក៏អត់អញ្ចឹងចង់ដឹងថារឿងនេះយ៉ាងម៉េចយ៉ាងម៉ានោះគឺសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាលុយកប់ជាមួយ KMD លោកអ្នកអាចទស្សនាភាពយន្តល្បីៗជាច្រើននៃឥតគិតថ្លៃនិងគ្មានដែនកំណត់អញ្ចឹងរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងដោយបង្ហាញឲ្យឃើញទស្សនវិជ្ជានៃទ្វីបអាមេរិកខាងត្បូងដែលវាពោពេញទៅដោយវាលស្មៅរួមជាមួយនឹងសត្វព្រៃជាច្រើនប្រភេទហើយយើងក៏បានប្រទះឃើញថាមានខ្លារខិនមួយដែលមានកូនតូចរបស់នាងនៅជាមួយនាងផងដែរប៉ុន្តែអកុសលអ្វីខ្លារខិនយាយមួយក្បាលនោះត្រូវបានតោជាច្រើនក្បាលនោះធ្វើការតាក់ចាប់ត្របាក់ស៊ីបាត់បង់ជីវិតបាត់ទៅចំណែកឯកូនខ្លារខិនដ៏កំសត់របស់យើងបានហូរទឹកភ្នែកដោយសារតែពេលនេះពួកគេនឹងវង្វេងឪពុកម្ដាយអស់ហើយអញ្ចឹងវាមិនខុសពីក្មេងៗទូទៅឡើយពេលដែលបាត់បង់ឪពុកម្ដាយគឺពួកគេតែងតែតោលហើយយំទឹកភ្នែកហូរមិនឈប់បន្ទាប់មកក៏មានកូនខ្លារខិនមួយនឹងបានដើរវង្វេងដើរទៅដល់ផ្លូវថ្នល់រួចក៏បានប្រទះឃើញឡានមួយដែលមានឪពុកនិងកូននឹងកំពុងតែបើកពួកគេក៏បានឈប់មកធ្វើការពិនិត្យដែលឪពុកមានឈ្មោះថា Peter និងកូនប្រុសមានឈ្មោះថា Sen ក៏បានធ្វើការចាប់កូនខ្លារខិននោះព្រោះមើលទៅហាក់ដូចជាអាណិតខ្លាំងណាស់ណាមួយក៏មិនដឹងថាមេរបស់វានៅទីណាដែរបន្ទាប់ពីការពិចារណា Sen រួមជាមួយនឹង Peter ក៏បានសម្រេចចិត្តយកកូនខ្លារខិននេះមកចិញ្ចឹមពួកគេស្រឡាញ់កូនខ្លារខិននេះប្រៀបដូចជាគ្រួសាររបស់ពួកគេអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃកូនខ្លារខិននេះក៏ចាប់ផ្ដើមធំហើយរស់នៅជាមួយនឹងបរិស្ថានរបស់មនុស្សដូច្នេះបើយើងគិតឲ្យច្បាស់ទៅវាមិនខុសពីសត្វឆ្មាទេតែគ្រាន់តែថាវាមានជាតិជាសត្វព្រៃបន្ទាប់មកខ្សែរបស់យើងក៏បានសម្រេចចិត្តដាក់ឈ្មោះខ្លារខិននេះថា Duma អញ្ចឹងក្នុងកំឡុងពេលដែល Duma ធំពេញវ័យហ្នឹងខ្សែរបស់យើងនឹងគឺរស់នៅយ៉ាងសប្បាយរីករាយជាមួយនឹងខ្លារខិនរបស់ខ្លួនហើយក៏ជួយការងារឪពុករបស់ខ្លួននឹងជាច្រើនផងដែរហើយក្នុងកំឡុងពេលនោះខ្សែរបស់យើងក៏គាត់ចេះពីរបៀបបើកបរយានជំនិះចេះពីរបៀបជួសជុលនេះជួសជុលនោះនិយាយទៅគាត់គឺជាក្មេងល្អគាត់ចូលចិត្តជួយការងារផ្ទះខ្លាំងណាស់អញ្ចឹងការចេះជួយធ្វើការងារផ្ទះបានន័យថាមានអ្វីក៏គាត់ចង់ធ្វើដែរទម្លាប់ទាំងអស់នេះបន្តិចទៀតនឹងធ្វើឲ្យសែនរបស់យើងខ្លាចទៅជាក្មេងប្រុសដ៏អស្ចារ្យអញ្ចឹងគ្នាយើងណាដែលទម្លាប់ជួយការងារផ្ទះច្រើនហ្នឹងប្រកាសជាមានទេពកោសល្យក្នុងការធ្វើរឿងអីផ្សេងៗហើយព្រោះការងារទាំងអស់គឺការងារគ្រប់បែបយ៉ាងទាំងអស់នឹងបង្រៀនឲ្យអ្នកទាំងអស់គ្នាយល់ពីការងារផ្សេងៗដទៃទៀតអញ្ចឹងពេលទំនេរនៅផ្ទះអីកុំភ្លេចជួយធ្វើការងារផ្ទះបាទកុំខ្ជិលឥឡូវនេះ Duma របស់យើងនឹងក៏បានធំពេញវ័យហើយដែរសែនរួមជាមួយនឹង Pattern នឹងក៏បានធ្វើការជិះម៉ូតូប្រណាំងជាមួយនឹងខ្លារខិនមួយក្បាលនេះប៉ុន្តែខ្លារខិននេះពិតជារត់លឿនខ្លាំងមែនទែនអ្នកទាំងអស់គ្នានិយាយទៅបើតាមក្នុងរឿងគឺវានិយាយថាត្រឹមតែ2វិនាទីប៉ុណ្ណោះខ្លារខិននេះអាចរត់បានលឿនរហូតដល់60គីឡូម៉ែត្រក្នុង1ម៉ោងឯណោះវាពិតជាលឿនខ្លាំងមែនទែនហើយខ្ញុំក៏ចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាដែរខ្លារខិននឹងគឺជាសត្វដែលរត់លឿនជាងគេបំផុតនៅលើគោកប៉ុន្តែយ៉ាងណាក៏ដោយអ្នកទាំងអស់គ្នាហើយការរស់នៅយ៉ាងសប្បាយរីករាយរបស់ពួកគេនឹងក៏សាប់តែជួបទុក្ខភ្លាមឪពុករបស់សែននឹងគាត់ក៏បានឈឺធ្ងន់រហូតដល់ចូលមន្ទីរពេទ្យសែនរបស់យើងក៏ត្រូវជួយការងារម្ដាយរបស់ខ្លួននៅផ្ទះហើយខ្លួនក៏មានការបារម្ភដែរមិនដឹងថាឪពុករបស់ខ្លួនយ៉ាងម៉េចយ៉ាងណានោះទេប៉ុន្តែបានមួយរយៈក្រោយមកឪពុករបស់សែនក៏បានត្រឡប់មកផ្ទះវិញប៉ុន្តែក្បាលរបស់គាត់ត្រូវបានកោសក់អស់ទៅហើយមិនដឹងថាគាត់មានជំងឺអ្វីឲ្យប្រកាសនោះទេនៅថ្ងៃមួយប៉ារបស់សែនក៏បានប្រាប់សែនថាអោកូនប្រុសអើយកូនគួរតែគិតដល់ជីវិតរបស់ Duma ហើយត្បិតតែវាបានរស់នៅជាមួយយើងអស់រយៈពេលជាយូរមកមែនប៉ុន្តែគ្នាគឺជាសត្វព្រៃទោះជាវារស់នៅជាមួយយើងកម្រិតណាក៏ដោយក៏វានៅតែចង់រស់នៅក្នុងព្រៃដូចជាសត្វដទៃដែរប្រៀបដូចជាកូនចង់រស់នៅជាមួយនឹងមនុស្សអញ្ចឹងប៉ុន្តែសែនរបស់យើងហាក់ដូចជាមិនទាន់ចង់ឲ្យ Duma ហ្នឹងចាក់ចេញពីខ្លួននោះទេតែយ៉ាងម៉េចក៏ដោយឪពុករបស់សែនហ្នឹងក៏បានណែនាំកូនរបស់គាត់ហើយគាត់ហ្នឹងក៏បានធ្វើការបង្ហាញផែនទីនឹងទៅកាន់កូនប្រុសរបស់គាត់ថានេះសែនតំបន់នេះហើយគឺជាតំបន់ដែលខ្លារខិនជាច្រើនរស់នៅអញ្ចឹងយើងប្រហែលជាត្រូវប្រឡែង Duma របស់យើងនៅទីនេះហើយមិនទាន់បានប៉ុន្មានផងឪពុករបស់សែននឹងក៏សាប់តែបាត់បង់ជីវិតភ្លាមអ្នកទាំងអស់គ្នាសាកគិតលោមើលសូម្បីតែខ្ញុំអ្នកទស្សនាផ្ទាល់នឹងក៏មានអារម្មណ៍ថាខ្លោចចិត្តដែរនិយាយទៅបានជួបឪពុកមិនទាន់បានប៉ុន្មានផងសាប់តែឪពុកស្លាប់ដោយមិនបានប្រាប់ពីដំណឹងអ្វីសោះប្រហែលជាគាត់នឹងមហារីកឬមួយគាត់កាំងបេះដូងឬមួយក៏អីដែរតែដឹងតែស្លាប់ភ្លាមតែម្ដងអញ្ចឹងបន្ទាប់ពីនោះម្ដាយរបស់សែននឹងគាត់ក៏បានសម្រេចចិត្តថាដាក់កសិដ្ឋាននេះដើម្បីជួលសិនហើយម្ដាយរបស់សែននឹងគាត់ក៏ចង់បង្ខំឲ្យសែនរបស់យើងយក Duma ទៅប្រឡែងនៅក្នុងព្រៃវិញអាព្រៃដែលមានខ្លារខិនរស់នៅច្រើនហ្នឹងប៉ុន្តែសែនរបស់យើងហាក់ដូចជាមិនទាន់ចង់ឲ្យ Duma ទៅទេពីព្រោះខ្លួនទើបតែបាត់បង់ឪពុកដូច្នេះពួកគេទាំងពីរនាក់ក៏បានសម្រេចចិត្តមករស់នៅក្នុងទីក្រុងជាមួយនឹងផ្ទះមីងរបស់សែនដូច្នេះការផ្លាស់ប្ដូរទីលំនៅនេះសែនរបស់យើងគាត់ត្រូវទៅសាលារៀនដើម្បីធ្វើការសិក្សាទទួលយកចំណេះដឹងផ្សេងៗទាក់ទងសង្គមអញ្ចឹងខ្លារខិនរបស់សែនគឺទៅនៅផ្ទះជាមួយ
ជាមួយនឹងមីងរបស់សែនចំណែកឯសែនរបស់យើងវិញពេលដែលមកដល់សាលារៀនភ្លាមហ្នឹងក៏ស្រាប់តែមានក្មេងមួយក្រុមចង់ធ្វើបែបសែនគេហៅថា bully អញ្ចឹងពេលដែលសែនអង្គុយរៀនគឺថាគាត់រៀនមិនចូលនោះទេគាត់នឹងល្វេល្វក់មិននឹងជាគិតទៅដល់ណាដល់ណីទេព្រោះគាត់មិនសូវជាទម្លាប់ចំណែកឯម្ដាយរបស់សែនវិញក៏បានប្រាប់មីងរបស់សែនថាឥឡូវនេះខ្ញុំទៅយកសែនហើយគ្រាន់តែម្ដាយរបស់សែនចេញទៅភ្លាមខ្លារខិនរបស់យើងហ្នឹងគាត់ក៏ស្រាប់តែបង្កជាភាពរញ៉េរញ៉ៃនៅក្នុងផ្ទះហ្នឹងអញ្ចឹងទៅមីងរបស់សែនខ្លាចខ្លាំងពេកក៏រត់ចេញពីបន្ទប់រីឯខ្លារខិនហ្នឹងក៏បានរត់តាមឡានរបស់ម្ដាយសែនដើម្បីមករកសែនអញ្ចឹងពេលដែលមកដល់សាលារៀនភ្លាមហ្នឹងខ្លារខិនហ្នឹងក៏បានដើរតាមរកសែនរកចុះរកឡើងក៏មករកឃើញមែននេះពិតជាប្រកែមែនបាទខ្លានេះតោះអញ្ចឹងសែនរបស់យើងសម្លឹងឃើញខ្លារបស់ខ្លួនអញ្ចឹងទៅមានការភ្ញាក់ផ្អើលចំណែកក្មេងស្រីម្នាក់ហ្នឹងវិញនេះស្មានតាសែនរបស់យើងចាប់អារម្មណ៍អញ្ចឹងខំញាក់ភ្នែកញាក់អីអញ្ចឹងទៅសែនរបស់យើងគាត់ក៏បានងើបចេញពីតុគ្រូក៏ខាត់បន្ទាប់មកហ្នឹងថាសិស្សថ្មីអត់មានឡើងញ៉ៃញ៉ៃអញ្ចឹងទេភ្លាមនោះក៏ស្រាប់តែមានកណ្ដឹងប្រកាសអាសន្នដូច្នេះសិស្សគ្រប់គ្នាធ្វើការផ្អើលឆោឡោចេញពីទីនោះម្នាក់បានស្រែកថាមានខ្លារខិនចូលមកក្នុងសាលាហើយដូច្នេះក៏មានក្រុមចាប់សត្វព្រៃមកសាលាផងដែរចំណែកឯសែនរបស់យើងវិញគាត់នឹងក៏ព្យាយាមតាមរកខ្លារខិនរបស់គាត់ត្រឡប់មកវិញហើយគាត់នឹងក៏បានដើរចូលមកក្នុងបន្ទប់ទឹកតែត្រូវបានក្មេងទំនើងប៉ុន្មានអ្នកនឹងបានធ្វើការតាក់ចាប់សែនរបស់យើងដើម្បីធ្វើបាបវាចុះវាឡើងចឹងទៅសែនរបស់យើងក៏បានប្រទះឃើញថាខ្លារខិនរបស់ខ្លួនគឺនៅក្នុងបន្ទប់ទឹកនេះដូច្នេះហើយពេលដែលខ្លារខិនចេញមកភ្លាមក្មេងៗទាំងអស់នោះបះសក់កញ្ជ្រោងហើយនាំគ្នាផ្អើលរត់ចេញពីបន្ទប់ទឹកចំណែកឯសែនរួមជាមួយនឹងឌូម៉ាវិញក៏បាននាំគ្នាតែពីរនាក់រត់ចាក់ចេញពីសាលាហើយមកអង្គុយនៅលើវាលស្មៅមួយអញ្ចឹងសែនរបស់យើងក៏គាត់កើតជាមានគំនិតថាបើសិនជាខ្ញុំឲ្យឌូម៉ាទៅក្នុងទីក្រុងវិញប្រហែលជាក្រុមចាត់សត្វព្រៃទាំងអស់នោះនឹងនាំឌូម៉ាទៅក្នុងសួនសត្វហើយដូច្នេះឌូម៉ានឹងរស់នៅដូចជាមនុស្សជាប់ទោសអញ្ចឹងដោយការស្រឡាញ់ឌូម៉ាខ្លាំងពេកសែនរបស់យើងគាត់ក៏បានសម្រេចចិត្តក្នុងការត្រាច់ចោលដោយជិះម៉ូតូឪពុករបស់ខ្លួននាំឌូម៉ារបស់យើងនឹងជិះអស់រយៈចម្ងាយយ៉ាងឆ្ងាយតែម្ដងដើម្បីរកផ្ទះរបស់ឌូម៉ាបានន័យថារកសម្បុកសម្រាប់ឲ្យឌូម៉ាស្នាក់នៅចំណែកឯម្ដាយរបស់សែនក៏បានដឹងថាកូនរបស់គាត់នឹងត្រឡប់ទៅកាន់កសិដ្ឋានវិញហើយដូច្នេះគាត់មិនបង្អង់យូរក៏បានត្រឡប់ទៅដូចគ្នាចំណែកឯសែនរបស់យើងវិញជិះបានឆ្ងាយបន្តិចម៉ូតូរបស់ខ្លួនក៏សាប់តែអស់សាំងអីក៏មិនម៉េះបានឆ្ងាយខ្លាំងណាស់អ្នកទាំងអស់គ្នាផ្លូវនេះគ្មានឡានជិះសូម្បីតែមួយដូច្នេះហើយសែនរបស់យើងក៏បានបញ្ឈប់ម៉ូតូហើយធ្វើការពិនិត្យផែនទីដែលឪពុករបស់ខ្លួនធ្លាប់ទុកឲ្យបន្ទាប់ពីនោះខ្លួនក៏បានបន្តដំណើរទៅមុខទៀតដោយធ្វើការអូសម៉ូតូនេះយ៉ាងសស្រាក់សស្រាំចំណែកឯឌូម៉ាវិញបាទហាក់ដូចជាសម្លឹងលិចសម្លឹងកើតព្រួយឆ្ងល់អីអញ្ចឹងណាខ្លួនជាសត្វឯងរៀងញ៉ៃដើរតាមម្ចាស់តែពីរនាក់ទៀតអញ្ចឹងទៅពេលដែលមកដល់កន្លែងមួយហ្នឹងពួកគេនឹងក៏បានអស់កម្លាំងហើយឃើញយន្តហោះមួយអញ្ចឹងក៏បានចុះទៅសម្រាកនៅទីនោះសែនគាត់ក៏មានជាកូនចិត្តមួយបារម្ភខ្លាំងដែរមិនដឹងថាត្រូវធ្វើដំណើរយ៉ាងម៉េចទៀតទេប៉ុន្តែគាត់មិនបោះបង់ឡើយគឺគាត់នៅតែបន្តតាមទៅមុខតាមរយៈផែនទីនឹងទៀតនាំឌូម៉ារបស់យើងទៅកាន់ព្រៃដែលសម្បូរទៅដោយសត្វខាលខាននោះដូច្នេះពួកគេក៏បានបង្ខំចិត្តស្នាក់នៅទីនេះទាំងហេវទឹកផងហេវចំណីអាហារផងបាទអត់បានត្រៀមទេដូច្នេះពេលដែលមេឃភ្លឺរៀងសាំងបន្តិចក៏ស្រាប់តែមានបរិសចម្លែកម្នាក់មើលទៅដូចជាជនត្រាច់ចោលបន្តិចដូចជាចោលបន្តិចដូចជាអ្វីបន្តិចមិនទេគាត់នឹងក៏បានធ្វើការចង់លួចម៉ូតូរបស់សែនក៏បានដើរចេញមករួមជាមួយនឹងខ្លារខិនរបស់ខ្លួនដូច្នេះអបៈចម្លែកនឹងគាត់ក៏មានការភ័យខ្លាចប៉ុន្តែគឺពិតជាគួរឲ្យខ្លាចមែនទែនបើសិនជាយើងធម្មតាអាចនឹងមានការភ័យខ្លាចខ្លាំងហើយប៉ុន្តែសែនគាត់អត់មានការភ័យខ្លាចទេអញ្ចឹងអបៈនឹងគាត់ក៏បានសម្លុតសែនថាតើម៉ូតូនេះអាចប្រើការបានឬអត់សែនក៏បានតបទៅវិញថាបើសិនជាពួកឯងមានសាំងអាចជិះទៅមុខបានតែអញ្ចឹងអបៈនឹងគាត់ក៏បានសើចអញ្ចឹងទៅមានអារម្មណ៍ថារៀងចាប់ផ្ដើមស្គាល់សែនរបស់យើងហើយរួចសែនរបស់យើងក៏បានធ្វើការសុំទឹកពីអបៈនឹងហើយបើសុំទឹកបានអញ្ចឹងទៅគាត់នឹងបកគោលម៉ូតូឲ្យអញ្ចឹងណាបន្តមកនោះអបៈនឹងក៏បានបកគោលទឹកឲ្យសែនរបស់យើងហើយពួកគេក៏បានធ្វើការណែនាំឈ្មោះឲ្យគ្នាទៅវិញទៅមកដែលអបៈនឹងគាត់មានឈ្មោះថា Rip Kuna ហើយគាត់នឹងពិតជាឆ្ងល់មែនទែនថាក្មេងប្រុសដ៏អង់អាចក្លាហានម្នាក់នេះមានតូចដល់ថ្នាក់នេះហ្នឹងឯងហ៊ានដើរព្រៃតែម្នាក់ឯងត្រាច់ចោលយ៉ាងឆ្ងាយបែបនេះអញ្ចឹងណាសែនគាត់ក៏បានតបទៅវិញថាគាត់ធ្វើបែបនេះដើម្បីបញ្ជូនខ្លារខិនរបស់គាត់ទៅរស់នៅក្នុងព្រៃឲ្យបានត្រឹមត្រូវគាត់មិនចង់ឲ្យខ្លារខិនរបស់គាត់នឹងធ្លាក់ទៅក្នុងដៃរបស់មនុស្សទេព្រោះអាចនឹងឲ្យខ្លារខិនរបស់គាត់នឹងជាប់ក្នុងទ្រុងរហូតពេលដែលដេកបានដល់យប់ជ្រៅបន្តិចទៀតអញ្ចឹងទៅរីបគូណាគាត់ក៏បានប្រាប់ថាផ្លូវដែលក្មួយឯងចង់ទៅនឹងវាពិតជាឆ្ងាយខ្លាំងណាស់ហើយបើយើងទៅទីនោះយើងទៅតែមានម្ហូបអាហារសម្រាប់ខ្លួនឯងមានទឹកមានអីផឹកបន្ទាប់មកនឹងរីបគូណាក៏បានគេហៅថាផ្ដល់យោបល់ថាយ៉ាងម៉េចយ៉ាងម៉ាមានតែស៊ីសัตว์ខ្លារបស់ប្អូនឯងហ្នឹងហើយតែសែនរបស់យើងហាមដាច់ខាតគឺមិនឲ្យប៉ះពាល់ទេអញ្ចឹងតើរកវិធីណាដើម្បីដោះស្រាយបានព្រោះអីផ្លូវនៅឆ្ងាយណាស់បើសិនជាដើរ5ថ្ងៃហើយអត់មានទឹកអត់មានម្ហូបអញ្ចឹងគឺវាមិនធម្មតាឡើយចំណែកឯម្ដាយរបស់សែនយើងវិញគាត់នៅតែបន្តតាមរកកូនរបស់គាត់ពេលនេះគាត់នៅក្នុងផ្ទះកសិដ្ឋានគាត់នឹងឯងកំពុងតែ
ថា print กระดาษតាមរកកូនអញ្ចឹងណាចំណែកឯសែនរបស់យើងវិញគឺគាត់នឹងមិនអោយប៉ះពាល់ខ្លារខិនរបស់គាត់មែនប៉ុន្តែគាត់មានវិធីដោះស្រាយនិយាយទៅគាត់មានជំនាញក្នុងការបង្កើតរបស់ថ្មីៗដោយសារអីដោយសារតែគាត់មិនមែនជាមនុស្សខ្ជិលយំឲ្យតែពេលទំនេរគឺគាត់តែងតែជួយឪពុកគាត់ឥឡូវនេះគាត់នឹកឃើញវិធីមួយហើយគឺគាត់នឹងបានសុំឲ្យរៀបគូណារបស់យើងនឹងទៅរកឈើមកឲ្យបានច្រើននេះរកឈើមកធ្វើអីបាទអញ្ចឹងវាពិតជាឆ្លាតមែនទែនអ្នកទាំងអស់គ្នាសែនរបស់យើងបានយកឈើហើយចងជាប់ជាមួយនឹងអាខ្សែកណាត់យ៉ាងធំហ៎ហើយវាជាកណាត់ឆាត់យោងឯងមើលទៅបន្តមកកណាត់ហ្នឹងក៏បានបុកជាមួយនឹងខ្យល់អញ្ចឹងអូសម៉ូតូឲ្យពួកគេនឹងធ្វើដំណើរទៅមុខយ៉ាងអស្ចារ្យតែម្ដងរៀបគូណាគាត់ពិតជាមានការភ្ញាក់ផ្អើលចំពោះទេពកោសល្យរបស់ក្មេងប្រុសម្នាក់នេះណាអញ្ចឹងពេលដែលពួកគេធ្វើដំណើរបានឆ្ងាយបន្តិចវាក៏ដល់ផ្លូវមួយដែលគេហៅថាតំបន់ដែលសម្បូរទៅដោយភ្នំដូច្នេះពួកគេមិនអាចបន្តជិះម៉ូតូបានទេគឺត្រូវទុកម៉ូតូនៅទីនេះពេលដែលបន្តដំណើរទៅមុខទៀតអញ្ចឹងទៅឥឡូវនេះចាប់ផ្ដើមហេវទឹកខ្លាំងហើយស្ទែនរបស់យើងគឺថាអស់កម្លាំងដេកស្ដុកស្ដឹងតែម្ដងចំណែកឯពាក់រៀបគូណាដែលយើងមិនស្គាល់ប្រវត្តិគាត់ច្បាស់នេះបានធ្វើការជីកដីយ៉ាងជ្រៅជីកចុះជីកឡើងអញ្ចឹងទៅគាត់នឹងក៏បានមានសំណើមទឹកនៅខាងបាតដីអញ្ចឹងទៅយកមកពូតផឹកបាទពិតជាសំណាងល្អមែនបានអាពាក់នេះជួយតែមិនដឹងជួយឬមួយក៏មិនទេមានទៅតាមដានបន្តទៀតបន្ទាប់ពីជីកទឹករួចអញ្ចឹងហើយសែនរបស់យើងគាត់ក៏បានពឹងឲ្យខ្លារខិនរបស់គាត់នឹងទៅហក់ចាប់សត្វអូទ្រីសដើម្បីមកធ្វើជាចំណីអញ្ចឹងណាប៉ុន្តែដេញចុះដេញឡើងក៏ដេញចំពងសត្វអូទ្រីសអញ្ចឹងទៅដូច្នេះពួកគេក៏បានយកពងសត្វអូទ្រីសនេះយកមកពិសាអូយសិតតែពិសាបាទញ៉ាំអញ្ចឹងណាក្រោយមកនឹងរៀបកូនណារបស់យើងនឹងគាត់ក៏មានអារម្មណ៍ថាអន់ចិត្តរឿងខ្លះដែរគាត់ក៏បានធ្វើការនិយាយរឿងហ្នឹងប្រាប់ទៅកាន់សែនរបស់យើងដោយគាត់នឹងឆ្ងល់ថាហេតុអ្វីក៏ជីវិតយើងអ្នកក្រនឹងខុសពីអ្នកមានយើងឃើញតែអ្នកមាននឹងផឹកស៊ីជុំគ្នាអត់ប្រយោជន៍លោឡាប៉ោឡែពេលខ្លះនឹងដល់ថ្នាក់វាយគ្នាទៀតប៉ុន្តែពួកអ្នកមានគឺចេះតែមានចំណែកឯពួកយើងអ្នកក្រនេះនៅតែក្រអញ្ចឹងបើសិនជាឯងយកខ្លារខិននេះទៅលក់ឲ្យពួកអ្នកមានមិនដឹងជាបានលុយច្រើនប៉ុណ្ណានោះទេព្រោះឯពួកអ្នកមានចូលចិត្តចិញ្ចឹមសត្វបែបនេះណាប៉ុន្តែសែនរបស់យើងគាត់បានបដិសេធហើយគាត់ហាក់ដូចជាសង្ស័យថាតិចអាប៉ែនឹងចង់ចាប់ខ្លារខិនរបស់គាត់នឹងយកទៅលក់អីចឹងទៅបន្ទាប់មកនឹងសែនរបស់យើងនឹងក៏បានធ្វើការពឹងឲ្យរៀបកូណានឹងជួយពួកគេទៅកាន់តំបន់មួយដែលត្រូវបានគេស្គាល់ថាអូកាវ៉ាណាហ្គោបន្ទាប់មកនឹងសាប់តែរៀបកូណាបានផ្្លាត់មកថាតំបន់ហ្នឹងគឺជាតំបន់នាំយើងទៅស្លាប់តែយើងទៅនឹងគឺដូចទៅស្លាប់ចឹងវាសម្បូរថ្មិញសម្បូរសត្វស៊ីចំណីអូសិតតែជាសត្វសាហាវនៅតំបន់ហ្នឹងតែម្ដងប៉ុន្តែរៀបកូណាគាត់បែរជាមានកូនកំណត់មួយចង់ជួយសែនរបស់យើងបាទយើងមិនដឹងថាកំណត់ល្អឬមួយអាក្រក់ទេគាត់ថាឥឡូវនេះយើងប្រាប់ផ្លូវឯងបន្តិចជូនឯងឲ្យដល់កន្លែងហ្នឹងតិចទៅហើយយើងនឹងត្រឡប់ទៅកាន់ផ្លូវរបស់យើងវិញព្រោះអីផ្លូវយើងទាំងពីរនាក់គឺខុសគ្នាអញ្ចឹងពួកគេក៏បានបន្តដំណើរទៅមុខទៀតចំណែកឯសែនរបស់យើងហាក់ដូចជាសង្ស័យចំពោះអប៉ែរៀបកូណានឹងណាមិនក៏ទៅតំបន់ខាងកើតបែរជាដើរទៅតំបន់ខាងត្បូងទៅវិញអញ្ចឹងមានន័យថាដូចជាតំបន់ដែលខ្លួននឹងចង់ធ្វើដំណើរទៅអញ្ចឹងពួកឯអប៉ែរៀបកូណាចង់ទៅតំបន់ខាងត្បូងដើរអស់បានមួយរយៈហ្នឹងពួកគេក៏បានដើរមកដល់ក្នុងភូមិមួយហើយភូមិហ្នឹងគឺធ្លាប់មានមនុស្សរស់នៅប៉ុន្តែឥឡូវនេះពួកគេនឹងបានស្លាប់បាត់បង់ជីវិតអស់ទៅហើយដោយសារតែតំបន់ហ្នឹងវាពិតជាក្តៅហួតហែងសាហាវខ្លាំងពេកហើយនៅទីនោះពួកគេក៏បានរកឃើញអាវុធជាច្រើនសម្រាប់ការពារខ្លួនមួយសន្ទុះក្រោយមកក៏សាប់តែមានកន្ទុំរុយមួយហ្នឹងបានហោះមកដល់ភូមិហ្នឹងអូបន្ទាប់មកសាប់តែរៀបកូណាមានការភ័យខ្លាចមែនទែនមិនដឹងជាស្អីទេគាត់នឹងក៏បាននាំសែនហ្នឹងយកមកលាក់ខ្លួនអញ្ចឹងទៅហើយតាមពិតទៅនឹងកន្ទុំរុយហ្នឹងគឺជាកន្ទុំរុយរបស់ម្ដាយសែនសោះដែលកំពុងតែតាមរកកូនគាត់ទាំងដដាបដដួសនឹងឯងពួកគេក៏បានបន្តដំណើរទៅមុខទៀតហើយរៀបកូណារបស់យើងក៏បានប្រទះឃើញរោងជីករ៉ែមួយអញ្ចឹងខ្លួនគិតថាបើសិនជាចូលទៅជីកប្រហែលជាអាចនឹងបានរ៉ែអញ្ចឹងចាំខ្ញុំនឹងបន្តិចណាប៉ុន្តែពេលដែលចូលអញ្ចឹងទៅអប៉ែរៀបកូណាក៏បានជាប់នៅក្នុងអាលណ្ដូងរ៉ែនឹងអញ្ចឹងទៅសែនរបស់យើងនឹងគាត់ក៏បានរត់ទៅជួយហើយតោះគិតទៅសែនរបស់យើងគិតថាអប៉ែនឹងហាក់ដូចជាមិនគួរឲ្យទុកចិត្តទេរៀងចង់តែបានមាសប្រាក់មិនដឹងទេហើយសែនក៏បានប្រាប់ថាលោកឯងនឹងជូនខ្ញុំទៅទិសខាងកើតមែនតែលោកឯងដើរទៅទិសខាងត្បូងរហូតបន្ទាប់មកអប៉ែរៀបកូណាបាននិយាយថាមិនអាចដើរទៅទិសខាងកើតបានទេពីព្រោះវាមានគ្រោះថ្នាក់អញ្ចឹងមានតែដើរតាមទិសខាងត្បូងហើយវៀងតែសែននៅតែមិនជឿដូច្នេះហើយសែនរួមជាមួយនឹងឌូម៉ាក៏បានរត់ចាក់ចេញពីទីនោះចំណែកប៉ែរៀបកូណាមិនដឹងមិនទេនៅតែម្នាក់ឯងនឹងគាត់ខំព្យាយាមជីកមិនដឹងមិនដែរបាទសែនរួមជាមួយនឹងឌូម៉ានឹងក៏បានធ្វើដំណើរអស់រយៈចម្ងាយយ៉ាងឆ្ងាយផងដែររួចក៏បានប្រទះឃើញទន្លេមួយហើយទន្លេនឹងគឺសម្បូរទៅដោយក្រពើប៉ុន្តែសែនរបស់យើងមិនបោះបង់ចោលទេអ្នកទាំងអស់គ្នាគិតលោមើលហ៊ានជិះទៅក្នុងទន្លេមួយដែលសម្បូរទៅដោយក្រពើនឹងអត់ហើយជាស្ទឹងមើលទៅស្ទឹងក្រពើហ្នឹងក្រពើច្រើនមែនទែនតែម្ដងប៉ុន្តែសែនអត់ទេគាត់នឹងបានរៀបចំជាក្បូនមួយពេលដែលរៀបចំហើយអញ្ចឹងគាត់ក៏បានហៅឌូម៉ានឹងឡើងមកជិះក្បូនហើយនិយាយទៅឌូម៉ាគាត់សម្លឹងឃើញក្រពើពីចម្ងាយអញ្ចឹងទៅគាត់ឡើងភ័យបាស់រោមតែម្ដងពេលដែលសែននឹងហៅឡើងជិះលើក្បូនអញ្ចឹងគាត់នឹងមិនចង់ហ៊ានជិះទេឌូម៉ាយើងណាតែធ្វើមកយេម្ចាស់ហៅឲ្យចេះតែបង្ខំខ្លួនជិះទៅហើយពេលដែលជិះបានឆ្ងាយបដែតខ្លួនបានបន្តិចអញ្ចឹងទៅក៏សាប់តែដល់ផ្លូវទឹកជ្រោះអញ្ចឹងក្រពើក៏ចាប់ផ្ដើមចុះមកដូចគ្នាព្រោះឮសូរសំឡេងរបស់ឌូម៉ារួមជាមួយនឹងសែនរបស់យើងបានធ្វើការសែកអញ្ចឹងណាហើយគ្រាន់តែធ្លាក់ចូលក្នុងទឹកភ្លាមកាន់តែពិសេសសម្រាប់លោកអ្នកដែលជាអតិថិជនរបស់ Medphone លោកអ្នកគ្រាន់តែទាញយកកម្មវិធី Camid ភ្លាមនិងទទួលបានអ៊ីនធឺណិត 1GB ភ្លាមតោះនៅចាំមួយទៀតទាញយកកម្មវិធី Camid ឥឡូវនេះទាំងអស់គ្នាចុះមកដូចគ្នាព្រោះឮសូរសំឡេងរបស់ឌូម៉ារួមជាមួយនឹងសែនរបស់យើងបានធ្វើការសែកអញ្ចឹងណាហើយគ្រាន់តែធ្លាក់ចូលក្នុងទឹកភ្លាមក្រពើ
ទាំងអស់ហក់ចូលមកប្រាវដើម្បីគេហៅថាហែលមករកសែនរបស់យើងប៉ុន្តែសែនរបស់យើងគាត់ក៏បានប្រើអាកំបិតរបស់គាត់ចាក់ចុះចាក់ឡើងហ្នឹងប្រហែលជាចាក់ថៅកពើហ្នឹងឯងបានជាកពើហ្នឹងមិនព្រមធ្វើការវាយប្រហារមកលើសែនរបស់យើងហើយពួកគេក៏បានឡើងមកលើគោកដោយសុវត្ថិភាពប៉ុន្តែនៅមានកូនសត្វមួយទៀតបានតាមសែនរបស់យើងដែរខ្ញុំមិនដឹងថាជាប្រភេទសត្វអីទេអ្នកទាំងអស់គ្នាវាស្តៀងកណ្ដុរបន្តិចស្តៀងបជាវបន្តិចអ្មេចមិនដឹងទេរួចហើយពួកគេក៏បានបន្តដំណើរទៅមុខទៀតសែនរបស់យើងហ្នឹងក៏បានដើរចូលទៅក្នុងព្រៃស្មៅអញ្ចឹងស្មៅនេះគឺខ្ពស់ខ្លាំងមែនទែនអ្នកទាំងអស់គ្នាពេលដែលដើរហួសផុតអាព្រៃស្មៅចឹងទៅក៏បានប្រទះឃើញវងសត្វព្រៃអញ្ចឹងវងសត្វព្រៃក៏បានធ្វើការដេញពួកគេអញ្ចឹងសែនរបស់យើងក៏បានរត់ចូលទៅក្នុងព្រៃនោះវិញប៉ុន្តែសំណាងអាក្រក់អ្វីតាមពិតវងគោទាំងអស់នោះបានធ្វើការដេញជន់ដេញជុលឌូម៉ារបស់យើងសោះអញ្ចឹងពេលនេះឌូម៉ារួមជាមួយនឹងសែននឹងបានរង្វេងផ្លូវគ្នាហើយសែនរបស់យើងក៏បានបន្តដំណើរតាមរកឌូម៉ាចំណែកឯឌូម៉ាវិញបែរជាដើរចុះដើរឡើងដើរជាប់អន្ទាក់ព្រៃមួយដូច្នេះមិនដឹងថាបានអ្នកណាជួយអ្នកណាទេចំណែកឯសែនរបស់យើងវិញដើរចុះដើរឡើងក៏សាប់តែមានសត្វចម្លែកមួយធ្វើការដេញរត់ពេញព្រៃទាំងអស់រត់ចុះរត់ឡើងចឹងទៅសែនរបស់យើងគាត់ក៏បានសន្លប់ពេលដែលសន្លប់ចឹងទៅដូចជាឃើញមុខជូរព្រៃទាំងអស់គ្នាបែរជាជូរព្រៃដេញហ្នឹងមិញហ្នឹងមួយសន្ទុះក្រោយមកពេលដែលភ្ញាក់ឡើងក៏បានប្រទះឃើញថារីបកូណានឹងបានជួយជីវិតទាំងសែនរួមជាមួយនឹងឌូម៉ាអូអញ្ចឹងតាមបន្តពាក់រីបកូណានឹងគឺជាមនុស្សល្អទេអញ្ចឹងអង្គុយកន្លែងហ្នឹងគឺរីបកូណារបស់យើងគាត់ក៏បានរាយរាប់ពីជីវិតរបស់គាត់តាមពិតទៅនឹងគាត់ដំបូងឡើយគឺជាមនុស្សជនជាតិភាគតិចទេតែគាត់ចង់មានជីវិតអស្ចារ្យគាត់ក៏បានដើរចាក់ចេញពីក្រុមគ្រួសាររបស់គាត់ដើម្បីមកទីក្រុងស្វែងរកប្រាក់ចំណូលអីអញ្ចឹងណាប៉ុន្តែពេលដែលគាត់មកទីក្រុងគឺវាពិបាកខ្លាំងពេកធ្វើឲ្យគាត់នឹងជ្រុលខ្លួនធ្វើរឿងខុសច្បាប់ពេលដែលខុសច្បាប់អញ្ចឹងទៅគាត់ចូលគុកហើយគាត់បានរត់ចេញពីគុកនឹងវិញគាត់សន្យានឹងខ្លួនគាត់ថាគាត់មិនចង់ចូលគុកនោះទៀតទេដូច្នេះហើយបានជាគាត់ដើរត្រាច់ចោលហើយគាត់ខ្លាចប៉ូលីសខ្លាំងណាស់អញ្ចឹងបានសេចក្តីថាគាត់នឹងមិនដែលស្គាល់ពីជីវិតនៅទីក្រុងទេពេលដែលគាត់ដើរទៅនឹងសត្វតែគាត់ដើរខុសផ្លូវដូច្នេះហើយបានជាគាត់ដើរត្រាច់ចោលហើយអ្វីដែលសំខាន់នោះគឺគាត់នឹងខ្មាស់ក្រុមគ្រួសាររបស់គាត់ណាបន្តពីនោះនឹងពួកគេក៏ចាប់ផ្ដើមមានអារម្មណ៍ថាហេវទៀតហើយក៏បានប្រទះឃើញថាមានក្រុមភ្ញៀវទេសចរមួយក្រុមនឹងបានមកទស្សនានៅតំបន់ចិត្តហ្នឹងអញ្ចឹងពួកគេក៏បាននិយាយថាអូទីនោះប្រហែលជាយើងមានម្ហូបឆ្ងាញ់ច្រើនហើយតើយើងធ្វើយ៉ាងណាទៅបានម្ហូបទៅទីនោះហូបអញ្ចឹងសែនរបស់យើងគាត់មានគំនិតដោះស្រាយបញ្ហាហ្នឹងទៀតហើយដោយគាត់នឹងបន្លំធ្វើជាក្មេងប្រុសម្នាក់ដែលត្រូវបានពស់ចឹកឬមួយក៏មានរបួសធ្ងន់ធ្ងរអញ្ចឹងទៅពេលដែលគាត់ដួលភ្លាមក៏សាប់តែពស់ហ្នឹងវានៅលើហ្នឹងអញ្ចឹងទៅភ្ញៀវទេសចរទាំងអស់ហ្នឹងផ្អើលរត់ចេញពីទីនោះដូច្នេះពួកគេក៏បានប្រមូលម្ហូបអាហារជាច្រើនហូបយ៉ាងបោះបោតែម្ដងហើយក៏មានជាលុយម្ដុំដែរមិនដឹងជាតម្លៃប៉ុន្មានទេហើយពេលដែលឡើងមកដល់ទូកវិញហ្នឹងសែនរបស់យើងគាត់ក៏ចង់បកគលលុយហ្នឹងទៅឲ្យរីបកូណាប៉ុន្តែរីបកូណាមិនចង់បានលុយនេះទេព្រោះអីគាត់នឹងជួយសែនរបស់យើងដោយចិត្តស្មោះតែសែនរបស់យើងគាត់ចង់ឲ្យលុយហ្នឹងទៅឲ្យរីបកូណាព្រោះគាត់ដឹងថាចិត្តស្មោះហើយតែគាត់ចង់ឲ្យគាត់ថាបើសិនជាលោកមិនយកទេខ្ញុំបោះលុយនេះចូលក្នុងទឹកហើយអញ្ចឹងរីបកូណាគាត់ក៏បានតបទៅវិញថាឥឡូវខ្ញុំយកក៏បានដែរតែខ្ញុំដោះដូរជាមួយឯងចុះព្រោះអីមុននឹងខ្ញុំបានឡើងពីដងរ៉ែមិញហ្នឹងខ្ញុំខំជីកស្ទើរតែអស់ជីវិតរបស់ខ្ញុំហើយខ្ញុំបានដុំថ្មនេះប្រហែលជាមានតម្លៃមើលទៅឥឡូវនេះធ្វើការបដូរគ្នាទៅចុះអញ្ចឹងដុំថ្មត្បូងនេះវាអាចជាវត្ថុអនុស្សាវរីយ៍មួយសម្រាប់ឲ្យសែនរបស់យើងចងចាំរីបកូណាហើយឥឡូវនេះយើងកាត់មកដល់ឌូម៉ារបស់យើងវិញពេលដែលឃើញសត្វព្រៃត្រូវបានហែកស៊ីអញ្ចឹងទៅឌូម៉ាក៏បានមកស៊ីសាច់ហ្នឹងអញ្ចឹងសែនក៏បានប្រាប់ថាអូមិនក៏មិនចែកគ្នាសោះអញ្ចឹងគ្រាន់តែសែនរបស់យើងទើសសាច់នឹងភ្លាមសត្វតែឌូម៉ារបស់យើងបង្ហាញសកម្មភាពដូចជាសត្វព្រៃមកផ្លែតអញ្ចឹងសែនរបស់យើងគាត់ក៏មានការភ័យខ្លាចចំណែកឯរីបកូណាក៏បាននិយាយថាកុំបារម្ភអីនេះគឺជាអ្វីដែលឯងត្រូវតែដឹងហើយសែនព្រោះឌូម៉ាគឺជាសត្វព្រៃដូច្នេះធ្វើយ៉ាងណាក៏វានៅតែជាសត្វព្រៃដែរយើងមិនអាចបង្ខំវាឲ្យមកជាសត្វស្រុកបាននោះទេអញ្ចឹងសែនរបស់យើងគាត់ក៏បានព្យាយាមធ្វើការគិតនៅគំនិតនេះប៉ុន្តែមិនដឹងថាគាត់អាចទទួលយកបានភ្លាមឬមួយក៏អត់ទេបន្តពីនោះពួកគេក៏បានទៅសម្រាកនៅក្នុងរោងភ្នំមួយហើយរោងភ្នំនេះគឺជារោងភ្នំដែលប្រជាជនរបស់រីបកូណាធ្លាប់រស់នៅនិយាយទៅការរស់នៅរបស់រីបកូណាតាំងពីដំបូងវាប្រៀបដូចជាមនុស្សព្រៃអញ្ចឹងតែដោយសារតែមានការអភិវឌ្ឍអញ្ចឹងទៅមនុស្សក៏បានរើចាក់ចេញពីទីនេះហើយទៅរស់នៅជាទីប្រជុំជនវិញហើយនៅទីនឹងផងដែរហ្នឹងសែនរបស់យើងគាត់ក៏បាននឹកថាហេតុអ្វីក៏ឪពុករបស់គាត់នឹងបានបាត់បង់ជីវិតភ្លាមអត់មានឲ្យដំណឹងមុនអីសោះអញ្ចឹងតើធ្វើអញ្ចឹងវាត្រឹមត្រូវអត់បន្ទាប់មកនឹងរីបកូណាក៏បាននិយាយថាការស្លាប់គឺវាមិនទៀងទេអ្វីដែលសំខាន់នោះតើយើងរស់នៅនឹងគឺស័ក្តិសមនឹងអ្នកដែលស្លាប់ចង់ឲ្យយើងរស់នៅឬអត់អញ្ចឹងឪពុករបស់ឯងប្រហែលជាចង់ឲ្យឯងរស់នៅដោយមានភាពក្លាហានធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ហើយអញ្ចឹងគាត់និយាយចឹងភ្លាមសែនរបស់យើងហាក់ដូចជាមានកម្លាំងចិត្តផ្លែតតែម្ដងអញ្ចឹងមើលទៅសែនរបស់យើងហើយជាមួយនឹងរីបកូណាហាក់ដូចជាស្និទ្ធស្នាលនឹងគ្នាបើគិតទៅវាចង់ដូចឪពុកកូនហើយពួកគេក៏បានបន្តដំណើរទៅមុខទៀតពេលដែលបន្តទៅមុខទៀតក៏បានឃើញស្អីគេមួយដូចជាសត្វល្អិតយ៉ាងច្រើនវងសត្វល្អិតចឹងណាអញ្ចឹងពួកគេត្រឡប់ថយក្រោយក៏មិនទាន់ដែរវងសត្វល្អិតហ្នឹងក៏បានមកធ្វើការរោមពួកគេហើយវងសត្វល្អិតយ៉ាងច្រើនហ្នឹងបានធ្វើការហោះវាយប្រហារមកកាន់ពួកគេចំណែកឯរីបកូណារបស់យើងវិញគាត់នឹងលះបង់មែនទែនទាំងអស់គ្នាខ្ញុំពិតជាស្ងើចចំពោះគាត់មែនទែនគាត់នឹងក៏បានយកកណាត់ដែលមាននៅលើខ្លួនរបស់គាត់នឹងធ្វើការរោមមកលើខ្លួនរបស់សែនចំណែកឯគាត់នឹងរោមខ្លួនរបស់គាត់មិនចិត្តនោះទេដូច្នេះហើយសត្វចម្លែកនឹងក៏បានធ្វើការតិចមុខតិចមាត់និងតិចដៃរបស់គាត់ជាទម្ងន់តែម្ដងអូយ
ពិតជាមិនគួរឲ្យជឿសោះថាមនុស្សធម្មតាម្នាក់ដែលមិនមែនជាគ្រួសាររបស់យើងស្រឡាញ់យើងនឹងការពារយើងដល់ថ្នាក់នេះបន្ទាប់មកលុះរៀងយប់បន្តិចយើងក៏បានប្រទះឃើញថាមេឃចង់ភ្លៀងចំណែកឯរីបកូណារបស់យើងអ្នកទាំងអស់គ្នាខ្ញុំពិតជាអាណិតគាត់ខ្លាំងណាស់គឺគាត់ត្រូវបានសัตว์នោះតិចឡើងហៅមុខហៅមាត់អស់ហើយសัตว์នឹងតិចអញ្ចឹងទៅធ្វើឲ្យគាត់នឹងសន្លប់លែងដឹងខ្លួនហើយវាដូចជាងងុយដេកងងុយងងន់បែបអញ្ចឹងណាហើយអ្វីដែលគួរឲ្យភ័យខ្លាចទៀតនោះគឺពួកគេនៅក្បែរសម្បុកតោអញ្ចឹងវងតោមិនបង្អង់យូរក៏បានហក់ចុះមកខាងក្រោមដើម្បីចង់ធ្វើការវាយប្រហារពួកគេរីបកូណានឹងគាត់ព្យាយាមទាំងដដាប់ដដួសធ្វើការបង្កាត់ភ្លើងពីព្រោះអីវងសัตว์តោគឺវាខ្លាចភ្លើងហើយគាត់ធ្វើផងគាត់យំផងអ្នកទាំងអស់នេះគិតមើលពួកអីឥឡូវនេះដៃរបស់គាត់លែងមានអារម្មណ៍អីហើយគឺគាត់ស្ពឹកពេញខ្លួនទាំងអស់តែគាត់នៅតែព្យាយាមបង្កាត់ភ្លើងធ្វើម៉េចឲ្យវាឆេះគ្រាន់តែភ្លើងឆេះភ្លាមបានឃើញមុខគាត់ផ្លែតគឺខ្ញុំរត់តែអាណិតគាត់បន្ថែមទៀតអ្នកទាំងអស់គ្នាអើយគាត់ចាប់ផ្ដើមសន្លប់វែងវាន់លែងដឹងអីចាប់ផ្ដើមគួរឲ្យភ័យខ្លាចហើយបើអត់មានណាជួយទាន់គាត់នឹងស្លាប់បាត់បង់ជីវិតដូច្នេះសែនរបស់យើងគាត់ក៏បានសម្រេចចិត្តថាគាត់នឹងទៅសុំជំនួយគ្រាន់តែសែនរបស់យើងរត់ចាក់ចេញពីទីនោះភ្លាមវងសัตว์តោក៏បានធ្វើការដេញវាយប្រហារសែនរបស់យើងប៉ុន្តែសែនគឺគាត់មិនដឹងអ្វីនោះទេសែននឹងចេះតែធ្វើការរត់ទៅនេះទៅនោះហើយឃើញភ្លើងចឹងទៅខ្លួនក៏បានសម្ដៅរត់ទៅកាន់ភ្លើងនឹងប្រហែលជាកន្លែងមនុស្សរស់នៅហើយប៉ុន្តែសំណាងល្អអ្នកទាំងអស់គ្នាឌូម៉ារបស់យើងនឹងក៏បានដឹងថាម្ចាស់របស់ខ្លួនចិត្តមានគ្រោះថ្នាក់អញ្ចឹងខ្លួនដែលជាសត្វចិញ្ចឹមនេះបានព្យាយាមធ្វើការបង្វែងផ្លូវសត្វតោទាំងអស់នោះជាចុងក្រោយសែនរបស់យើងក៏បានមកសុំជំនួយពីអ្នកភូមិបានពិតប្រាកដមែនហើយអ្នកភូមិទាំងអស់ក៏បាននាំគ្នាប្រើថ្នាំគ្រប់ប្រភេទទាំងអស់ដើម្បីជួយជីវិតរបស់រីបកូណាចំណែកឯសែនក៏បារម្ភចំពោះឌូម៉ាដែរតែមិនដឹងធ្វើយ៉ាងម៉េចទេយប់ហើយមិនហ៊ានចូលទៅក្នុងព្រៃតែឯងរីឯឌូម៉ាវិញបាទឥឡូវនេះដើរចុះដើរឡើងខ្លួនក៏បានប្រទះឃើញខ្លារខិនមួយទៀតតែនឹងខ្ញុំមិនដឹងថាអាចជាបងប្អូនខ្លារខិននឹងឬមួយក៏ជាមេខ្លារខិននឹងឬមួយក៏ជាខ្លារខិនញីយើងមិនដឹងច្បាស់ទេហើយបន្ទាប់មកនឹងសັບតែខ្លារខិនទាំងពីរក្បាលនឹងហាក់ដូចជាស្ថិតស្នាលនឹងគ្នាផ្លែតតែម្ដងលុះព្រឹកឡើងរីបកូណារបស់យើងគាត់ក៏បានដឹងខ្លួនវិញគាត់មានសមត្ថភាពឯអ្នកទាំងអស់គ្នាខ្ញុំធូរទ្រូងជំនួសបន្ទាប់មកនឹងអ្នកភូមិគ្រប់គ្នានឹងគឺផ្អើលឆោឡោមកមើលព្រោះពួកគេបាននិយាយថាអ្នកទាំងអស់គ្នាអើយរីបកូណាត្រឡប់មកវិញហើយអញ្ចឹងគឺភូមិនេះហើយគឺជាភូមិរបស់រីបកូណាអញ្ចឹងក្រុមគ្រួសាររបស់រីបកូណាទាំងមូលនឹងក៏បានមកមើលឪពុករបស់ខ្លួនទាំងទឹកភ្នែកជាពិសេសប្រពន្ធរបស់រីបកូណាដែលនាងនឹកប្តីរបស់នាងស្ទើររាល់ថ្ងៃឥឡូវនេះបានជួបគ្នាវិញហើយរីបកូណាគាត់ក៏សប្បាយចិត្តខ្លាំងដែរឥឡូវនេះគាត់ហ៊ានប្រឈមមុខជាមួយនឹងក្រុមគ្រួសាររបស់គាត់ហើយដោយសារតែអីគឺដោយសារតែគាត់នឹងហ៊ានលះបង់ជីវិតដើម្បីជួយក្មេងប្រុសម្នាក់ដូច្នេះវាបានធ្វើឲ្យគាត់នឹងគិតថាគ្រប់មនុស្សទាំងអស់តែងតែធ្វើខុសតែសំខាន់អ្វីដែលយើងធ្វើគឺយើងមានគោលបំណងល្អដូចជាខ្ញុំជួយជីវិតរបស់ក្មេងប្រុសម្នាក់នេះអញ្ចឹងចំណែកឯសានរបស់យើងវិញពេលដែលព្រឹកព្រលឹមសាងស្រាងខ្លួនក៏បានរត់មកក្នុងព្រៃដើម្បីស្វែងរកឌូម៉ាហើយក៏បានប្រទះឃើញថាឌូម៉ាហាក់ដូចជាមានដៃគូហើយកំពុងតែធ្វើការវាយប្រហារសត្វព្រៃអញ្ចឹងសានរបស់យើងគាត់ក៏បានដឹងថានេះគឺជាពេលដែលខ្ញុំត្រូវចាក់ចេញពីឌូម៉ាហើយអញ្ចឹងសានក៏បានដេករមៀលលើស្មៅបន្តិចភ្លាមនោះឌូម៉ាក៏បានមកលេងជាមួយសានជាលើកចុងក្រោយហើយសានក៏បានផ្ដាំឌូម៉ាថាខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានឯងធ្វើជាមិត្តភក្តិឌូម៉ាប៉ុន្តែពេលនេះឯងមានផ្ទះរបស់ឯងហើយយើងគួរតែបែងចែកផ្លូវគ្នាហើយខ្ញុំនឹងនៅតែនឹកឯងជារៀងរហូតដូច្នេះហើយសែនរបស់យើងក៏បានដើរចាក់ចេញពីឌូម៉ាចំណែកឯឌូម៉ាវិញក៏បានបង្ហាញទឹកមុខយ៉ាងកំសត់សែនក៏បានអោបអពរិបកូណាជាលើកចុងក្រោយដើម្បីលាគ្នាដូចគ្នារួចហើយខ្លួនក៏បានមកជួបជាមួយនឹងម្ដាយវិញចំណែកឯម្ដាយដ៏កំសត់នេះកំពុងតែភ្ជួរដីតែម្នាក់ឯងហើយក៏បានប្រទះឃើញថាកូនរបស់គាត់ត្រឡប់មកវិញហើយគាត់ក៏បានហូរទឹកភ្នែករត់មករកកូនរបស់គាត់ហើយរឿងរបស់យើងគឺស្លេះត្រឹមតែប៉ុណ្ណេះអញ្ចឹងរឿងនេះពិតជាអប់រំយើងខ្លាំងមែនទែនតែម្ដងទីមួយចង់ឲ្យយើងដឹងថាសត្វព្រៃគួរតែរស់នៅក្នុងព្រៃហើយគ្មានអ្វីសំខាន់ជាងគ្រួសាររបស់យើងទេអ្នកទាំងអស់គ្នាជាក់ស្ដែងដូចជារីបកូណាអញ្ចឹងទោះបីជាគាត់ខ្មាស់គ្រួសារគាត់យ៉ាងណាក៏ដោយប៉ុន្តែក្រុមគ្រួសាររបស់គាត់នៅតែចាំគាត់ជានិច្ចរីឯម្ដាយរបស់សានវិញទោះជាគាត់ខ្សោយកម្រិតណាក៏ដោយក៏គាត់នៅតែព្យាយាមរងចាំកូនរបស់គាត់តាមស្វែងរកកូនរបស់គាត់ដូចគ្នាដែរហើយទោះជាសានរបស់យើងនឹងឃ្លាតឆ្ងាយពីឌូម៉ានិងរីបកូណាប៉ុណ្ណាក៏ដោយប៉ុន្តែក្តីស្រឡាញ់នេះគឺមិនអាចបាត់បង់បាននោះទេនៅតែកាត់ឡើងជារៀងរហូតបាទអញ្ចឹងរឿងរបស់យើងគឺមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាប៉ុន្តែជិបសិនអ្នកទាំងអស់គ្នាខ្ញុំមានកម្មវិធីល្អមួយចង់ណែនាំអ្នកទាំងអស់គ្នាដែលវាមានឈ្មោះថា Cam ID អញ្ចឹងកម្មវិធីហ្នឹងគឺវាមានសម្បូរបែបតែម្ដងដែលតាក់ទងនឹងខ្សែភាពយន្តបរទេសខ្សែភាពយន្តចិនកូរ៉េអីចឹងណាហើយមានខ្សែភាពយន្តខ្លះបកប្រែខ្មែរយ៉ាងល្អទៀតផងហើយអ្វីដែលពិសេសនោះចំពោះអតិថិជន smartphone ហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើប្រាស់ទិន្នន័យដែលឥតគិតថ្លៃក្នុងការទស្សនាខ្សែភាពយន្តហ្នឹងតែបើយើងមាន Wi-Fi អត់អីទេមើលទៅវាអត់អស់លុយអីទេតែគ្រាន់ថាអ្នកដែលប្រើ smartphone ហ្នឹងគាត់អាចពិសេសត្រង់ហ្នឹងអញ្ចឹងមើល free អញ្ចឹងដោយប្រើសេវាអ៊ីនធឺណិតណាហើយសម្រាប់អតិថិជន smartphone ផងដែរហ្នឹងបើសិនជាអ្នកទាំងអស់គ្នានឹងចុះឈ្មោះជាមួយនឹងកម្មវិធី Cam ID អ្នកទាំងអស់គ្នាទទួលបានអ៊ីនធឺណិត 1G ភ្លាមតែម្ដងបើអញ្ចឹងចាំឲ្យទៀតអាចទាញយកនៅខាងក្រោមបានមាននៅ App Store Play Store ហើយចំពោះទូរស័ព្ទ Huawei ហ្នឹងក៏មានដែរបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច Subscribe ដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះខ្ញុំរឹតសូមអរគុណសូមជម្រាបលា